real quick, real quick. Whoa, whoa. Yeah, yeah. Whoa, whoa, whoa. Snap back, backpack, ខ្ញុំមិនត្រូវការគ្មានសោតព្យាឡាននេះជា style ណាជក់បារីមិនចេះ hurt choke ក្រៅសាលា Yeah, what the fuck you, where you going now? Cock a boy, join gang, ខ្ញុំក៏ថាមិនខ្មែរเดียวกับจำนวนខ្ញុំគេស្លៀកខោសំយ៉េះគ្មានឡានគ្មានលុយតែខ្ញុំមានតែកេះ We was a rope and pull yeah with the back Hey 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 this is time now Glock 22 sit ក្នុងខោប៉ារ៉ា fuck your bitch hey ដល់នឹងចូលបន្លា You were going ឆ្មាកំតាំងខ្លួនជាសត្វក្រៅចំនួនអត់មានកោះពេជ្រចំនួនអត់មានសួនថ្មីហ៎គួយនៅតែសួនមកកម្ពុជាណា Hey back and give me លៀងខោកណាត់អត់មានខ្សែក្រវ៉ាត់ហើយពាក់ស្បែកជើងដែលដារ៉ាគួយនៅគៀនសាលាចាំមើលណាដែលវាដើរកាន់ពីយើងសារ៉េជួយលុយដុល្លារថាអត់សមានទេណាតកពីយើងរាប់គ្នាដែលស្មុកតែម៉ាញផឹកទឹកដូងឲ្យជក់បារីចំនួនសូរ៉ាឲ្យមកពីណាឲ្យជាន់តែខ្លោឲ្យអញពុះក្បាលហឹមអេហានអើហើយមិនដែរហុចបារីឲ្យដែរកែជាសំឡេងបញ្ចេញសំដីបញ្ចាំងហេតុក្នុងគ្រូទុកគ្មានលុយតែជាប់ចង្កេះមាន9មីលីម៉ែត្រថ្ងៃមុនវាគ្រាន់តែស្ទប់ព្រោះតែងហើយរូបឯងមិនឈប់អត់ចេះលេងចរិតតែអាចទៅអស់បាល់ឯងយ៉ាងជប់ឈប់អេយ៉ាទៅពេកញៀនខេហត់ខ្លាំងពេកបានតែលុយនៅមុខគេពិភពលោកមានតែឯងគឺវាលុយមកកំ ple អេឬថារកអញក៏អូខេអេធ្វើជាកូនប្រុសក៏បានតែព្រោះមិនហ៊ានសញ្ញេអេនេះគឺជាអញ S E A V មានតែមួយពីរI'm right here waiting for you little boy at the back Snap back backpack ខ្ញុំមិនត្រូវការគ្មានសោតព្យាឡាននេះជា style ណាជក់បារីមិនចេះ hurt choke ក្រៅសាលា Yeah what the fuck you where you going now Cock a boy join gang ខ្ញុំក៏ថាមិនខ្មែរ Steal កាចំនួនខ្ញុំគេស្លៀកខោសំយ៉េះគ្មានឡានគ្មានលុយតែខ្ញុំមានតែកេះ We was a rope and pull yeah with the back Hey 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 នេះជា style nowGlock 22 sit ក្នុងខោប៉ារ៉ា fuck your bitch hey ដល់នឹងចូលបន្លា you were going ឆ្មាកំតាំងខ្លួនជាសត្វខ្លាវ៉ូ OG CG CASB ចូលបាចូលក្លឹបថាមានគ្រប់ទាំងអស់ថាមិនខ្លាចទេថាមិនខ្វល់ទេពួកក្មេងស្រែកហៅយើងចាប់មិនតោពួកនេះមិនស្គាល់ស្លាប់មិនស្គាល់ពីតាភ្នោទីជ្រុងដៃវិញឈាមក្មេងហៅយើងចាស់ជើងចាស់ជួបីលេខដាច់ខ្លាំងខ្វះស្បៀងជួបារីសេក5ឆ្នាំមុននេះខ្ញុំចាំមិនភ្លេចទេចូលរៀនមានរឿងគ្រូហៅសញ្ញេថាមិនឈឺទេថាមិនខ្វល់ទេថាមិនលឺទេ Original Gang G អ្នកខាងនេះក្មេងលេងកវីលើកដៃទាំងពីរពូក្បាលអញនៅគៀនសាលាអង្គុយហាន់បផាសួរអ្នកណាមួយចង់មកថាសួរអ្នកណាមួយចង់មកលេងអាយខុនកងស្ព័រដូចនារីនេះចាក់កលេងសម័យពួកខ្ញុំវាមានទាំងអស់ស្រាសអកៅមួយគ្នាពេញមិនទុកជុំគ្នាពីពីសានិយាយរត់តែគុកតាំងខ្លួនជាអ្នកខ្លាំងដល់មិនគិតខាងមុខមិនស្គាល់ស្លាប់មិនស្គាល់បាក់